ចាសស្វាគមន៍លោកអ្នកមកកាន់វគ្គជីវភាពពលរដ្ឋនៅក្នុងវគ្គនេះគឺយើងនឹងជជែកគ្នាទៅលើស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅខាងច្បារអំពៅហើយក៏សូមជម្រាបសួរលោកសំភ័សចាសអរគុណសម្រាប់យើងជួបគ្នាទៅថ្ងៃរៀងរាល់ចុងពាក់កណ្ដាលមកនៃកម្មវិធីនេះតែម្ដងចាសអញ្ចឹងឥឡូវនេះយើងក៏មានសេចក្តីរាយការណ៍ពីក្រុមការងាររបស់យើងដែរទៅលើបញ្ហាប្រធានបទដែលយើងដាក់នៅក្នុងវគ្គជីវភាពពលរដ្ឋនេះដែលស្ដាប់សេចក្តីរាយការណ៍ជាមួយក្រុមការងាររបស់យើងគឺលោកភវីនៅខាងក្រៅដែលត្រៀមរាយការណ៍ជូនលោកអ្នកឥឡូវនេះតែម្ដងចាសអញ្ចឹងសូមជួយលោកភវីចាសបាទអរគុណច្រើនកញ្ញាភូសុខេងលោកលោកស្រីនៅនឹងកញ្ញាទាំងអស់ជាទីគោរពថ្ងៃហ្នឹងសេចក្តីរាយការណ៍របស់ខ្ញុំគឺខ្លាយជាងគេបន្តិចដោយសារតែរាយការណ៍ក្រោមទឹកភ្លៀងយ៉ាងខ្លាំងតែម្ដងដែលខ្ញុំបាទឥឡូវនេះកំពុងស្ថិតនៅភូមិដាំ7សង្កាត់ច្បារអំពៅទី1ខណ្ឌច្បារអំពៅរាជធានីភ្នំពេញហើយក្នុងភូមិដែលខ្ញុំធ្វើសេចក្តីរាយការណ៍នេះគឺមានប្រជាពលរដ្ឋរស់នៅជាង650គ្រួសារឯណោះហើយភាគច្រើនពួកគាត់គឺជាមន្ត្រីរាជការបើតាមការដឹងពីការស៊ើបសួររបស់ខ្ញុំជាមួយប្រជាពលរដ្ឋនៅទីនេះពួកគាត់អត់មានបញ្ហាអ្វីតាក់ទងទៅនឹងបញ្ហាចំនួនទឹកភ្លៀងឬក៏ការរស់នៅលំបាកលំបិននោះទេដោយសារតែកន្លែងនេះដូចជាម្យ៉ាងជាតំបន់ទ្រូងមួយសម្រាប់ពលរដ្ឋរបស់ក្នុងព្រោះថាពួកគាត់រស់នៅទីនេះដែរបាយតែមុននឹងខ្ញុំទៅជួបជាមួយពលរដ្ឋគ្រាន់តែខ្ញុំចាប់អារម្មណ៍ជាងគេគឺទៅបញ្ហាសំរាមជាប្រដ្ឋរស់នៅតាមដងផ្លូវដ៏តូចនេះគឺអបញ្ញាទេជាប្រដ្ឋគឺបានតែពួកគាត់រស់នៅតាមដងផ្លូវដែលខ្ញុំបង្ហាញបីៗនេះគឺគាត់មានអននេះភាសារីអត់ដឹងថាពេលណាដែលគាត់យកមកយកសំរាមអញ្ចឹងហើយសំរាមចិត្តតែគោទី2មួយទៀតហ្នឹងគឺសំរាមដាក់ចំមាត់លូតែម្ដងអញ្ចឹងវាអាចបណ្ដាលឲ្យមានការកកស្ទះទឹកហើយផ្លូវដ៏តូចមួយនេះគឺមានការកកស្ទះទឹកបន្តិចម្ដងបន្តិចម្ដងហើយដោយសារតែភ្លៀងកំពុងតែចាប់ដើមធ្លាក់ជាខ្លាំងបណ្ដាលផងនោះដែរបាទដោយលោកសៃបានឃើញតាមរយៈកាមេរ៉ាមែនរបស់យើងបានចាប់អញ្ចឹងបាទឥឡូវនេះខ្ញុំនឹងនាំលោកស្រីនិងអ្នកញាតទៅជួបជាមួយនឹងពលរដ្ឋផ្ទាល់ដែលក៏រស់នៅក្នុងតំបន់នេះចង់ដឹងថាតើគាត់រស់នៅនឹងប៉ាច់ពេញស្ទីលប្រាប្រាគ្រឿងយើចាប់អរកកម្មនឹងអរគ្នាបាទអូយឥឡូវបាទអូជាប់ខាងលើបាទចូលខាងលើចាគាត់ទៅទៀតចូលគាត់ក៏គាត់រៀបការទម្លាយព្រៀងរបស់សំភ័សបាទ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 លោកសែឥឡូវនេះយើងបានមកជួបជាមួយពលរដ្ឋហើយបាទសូមអធិស្ឋានដល់សារតែភ្លៀងដូច្នេះហើយការរៀបចំអសើបានល្អប្រសើរនោះទេឥឡូវយើងជួបជាមួយបងដែលគាត់ជាម្ចាស់ផ្ទះម្ដងចង់ដឹងថាតើគាត់មានចំណារបែបណាដែរចំពោះការរស់នៅទីនេះជួយសួរបងស្រីបាទអញ្ចឹងសួរសុំសួរឈ្មោះបងឈ្មោះមានស្រីយ៉ានបងរស់នៅទីនេះប្រហែលឆ្នាំហើយអូខ្ញុំរស់នៅយូរហើយប្រហែលប្រហែលឆ្នាំដែរបងខែជា10ឆ្នាំជាងហើយជាង10ឆ្នាំហើយចាការរស់នៅរបស់បងនៅទីនេះមិនដែរតើជាប់ជួបបញ្ហាអសន្តិសុខជួបជាមួយយុវជនថ្មីស្ទៀវរឿងគ្រឿងញៀនឯដែរទេដូចជាអត់អីដែរអូនសុវត្ថិភាពដែរហ្នឹងតែគ្រាន់ថាមានបញ្ហាតិចតួចរឿងសម្រាមកកស្ទះអីអញ្ចឹងណាចាដល់ហើយរឿងសម្រាមដែលកកស្ទះនៅហ្នឹងជួបជារឿងរាល់ថ្ងៃរាល់សប្តាហ៍ដែរទេដូចថាជួងការទៅយូរយូរទៅនេះម្ដងឡានសម្រាមយឺតអញ្ចឹងណាហើយពេលមកអញ្ចឹងបើកលឿនលឿនហើយយកដាក់អត់តន់ស្ទះខោខាងក្រោយខាងក្រោយទៅគេយកមកដាក់អត់តន់ហើយចាស់ចាស់គាត់រត់តាមឡានសម្រាមមិនតន់បានចង់សំណពោថាពេលដែលឡានសម្រាមអីចូលមកនោះឈប់ហើយ5នាទីអីទៅដើម្បីឲ្យប្រជាពលរដ្ឋបានដាក់សម្រាមចូលក្នុងឡានសម្រាមនឹងថងអញ្ចឹងណាគាត់ចាស់ចាស់គាត់រត់តាមអត់តាន់ទេសូមបែរខ្ញុំនៅមុខនោះចង្ការខ្ញុំប្រមូលអត់តាន់ដែរហ្នឹងចង់ថាមកប្រហែលថ្ងៃមកម្ដងឬក៏ម
ម៉ោងប្រហែលមកអញ្ចឹងឲ្យទៀងទៅសំណុកប្រជាពលរដ្ឋហ្នឹងវិច្ចប់ឲ្យបានល្អអញ្ចឹងយើងគ្រាន់ដាក់តាមឡានសម្រាប់កុំឲ្យមានផ្លូវយើងហ្នឹងមានអត់ល្អអីចឹងណាចាមើលតែសម្រាប់អញ្ចឹងបងបើតាមភាគច្រើនឃើញថាបងជួយបារម្ភតែរឿងសំរាមទេតែតោងសន្តិសុខនេះគឺល្អចំពោះអាជ្ញាធរវិញតើពួកគាត់នៅទីនេះគាត់មានជាដំណោះស្រាយឬក៏យុទ្ធនាការមិនខ្លះតែបានជាធ្វើឲ្យបងនៅទីនេះប្រជាពលរដ្ឋនៅទីនេះរត់នៅដូចជាសុខសប្បាយអត់មានបញ្ហាចលកម្មអឺនិយាយទៅនៅនេះបើមានការអីគាត់ចុះមកធ្វើការភ្លាមភ្លាមព្រោះអីអញ្ចឹងភូមិឃុំមានសុខភាពណាចាដូចជាចៅសង្កាត់ចៅអីហ្នឹងគាត់មើលជាពលរដ្ឋបានល្អណាគាត់មិនដែរថាមានបញ្ហាអីគឺគាត់ចុះមកដោះស្រាយយើងភ្លាមភ្លាមហ្មងមិនដែរជាមានអ្វីជាបញ្ហាអូនបាទអរគុណចាស់បងស្រីបាទឥឡូវយើងលោកស្រីកញ្ញានេះគឺជាកិច្ចសម្ភាសន៍ខ្លីរបស់ខ្ញុំជាមួយបងស្រីឥឡូវយើងទៅជួបជាមួយនឹងអ៊ំស្រីមួយរូបទៀតបាទមុននឹងខ្ញុំមកចប់សេចក្តីការរបស់ខ្ញុំបាទជម្រាបសួរអ៊ំស្រីបាទសូមស្គាល់ឈ្មោះអ៊ំស្រីមកឈ្មោះអ៊ំវីអ៊ំវីចាបាទអ៊ំវីរស់នៅក្នុងភូមិដើមប៉ិននេះប្រហែលឆ្នាំហើយមើលខ្ញុំនៅតាំង97ប ានឆ្នាំ97ចា20ឆ្នាំចា97 20ឆ្នាំហើយបាទតាំងពី20ឆ្នាំមកនេះតាអ៊ំធ្លាប់ជួបបញ្ហាអីច្រើនដែរទេនិយាយទៅនៅក្នុងភូមិយើងដើម7នេះដូចថាតាំងនៅដូចវាចេះសុខសบายអូនអត់ដែរមានហេតុការអីឲ្យវាធំដុំឯណាបើថាមានចៅបុកចៅបែងទៅពេកប៉ុកប៉ុនគ្រាន់ថាភូមិឃុំមានសុខភាពក្នុងភូមិយើងវាចេះសុខសบายរហូតមកចាចេះសុខមែនអត់អីទេតើអ៊ំមានអ្វីជាការផ្ដាំផ្ញើទៅកាន់ខាងអាធររបស់យើងដែរទេអូប៉ិនអ៊ំចង់ផ្ដាំផ្ញើជាពិសេសរឿងសម្រាមហ្នឹងហ្មងព្រោះដាក់យកមកអត់សំណពចង់ថាឲ្យប្រជាពលរដ្ឋហ្នឹងចងមាត់ស្បោងឲ្យត្រឹមត្រូវយកមកដាក់ឲ្យស្រួលបួរអញ្ចឹងទៅព្រោះកុំឲ្យជាដាក់ទីពេលឡានមកកិនបែកធ្លាយឲ្យស្អុយដាក់គៀករបងតែអ៊ំមកដល់ចឹងអ៊ំដេកហិតតាស្អុយហ្នឹងដល់ចឹងចង់សំណពឲ្យអាញាធរជួយប្រាប់ដូចថាឡានសម្រាមអីឲ្យដូចថាចង់បញ្ជាក់ឡានសម្រាប់ហ្នឹងប្រហែលថ្ងៃមកម្ដងឲ្យច្បាស់ថា2ថ្ងៃថ្ងៃមកម្ដងចាស់អាហ្នឹងយើងចំណុកឲ្យប្រធានភូចូលទៅថាយ៉ាងចឹងណាអាហ្នឹងបានវាបានវាអាចជួយគាត់លូតាំងលើមកវាហូឆាប់ទៅទាំងអរគុណចាចាបាទលោកលោកស្រីនៃកញ្ញាទាំងអស់ជាទីគោរពតាមការស៊ើបសួររបស់ខ្ញុំពីប្រជាពលរដ្ឋមួយចំនួននៅទីនេះលោកបានដឹងថាការពីមុនតើតោងជាមួយចំនួនទឹកភ្លៀងវិញក៏មានដែរប៉ុន្តែកាត់បន្ថយរហូតដល់ឥឡូវនេះការពីមុនបើសិនជាភ្លៀងម្ដងម្ដងអាចលិចរយៈពេល1ថ្ងៃនៅលើតាមដងផ្លូវបើសិនជាហុំផ្ទះវិញអាចរយៈពេល1ខែទើបទឹកនឹងវាស្រកអស់តែរហូតដល់ពេលនេះវិញនោះគឺថាបរិមាណនៃការលិចទឹកភ្លៀងនៅក្នុងភូមិនឹងគឺកាត់បន្ថយច្រើនមែនតើសឹងតែ 99% ឯណោះគឺថាទឹកលិចនឹងកាត់បន្ថយតិចតួចមែនណាបាទអរគុណចាលោកស្រីនិងកញ្ញាទាំងអស់ជាទីគោរពលោកនេះខ្ញុំសូមប្រគល់ទៅនេះទៅកាន់កញ្ញាភូសុខេងវិញបាទកូនលោកភូវីសម្រាប់សេចក្តីការចាអូអនុលោកភូវីមែនតើរីការទាំងមេទៀងទទួលឆាត់សំខាន់នេះឃើញឃើញដោះដោះស្បែកជើងនេះចាដំណឹងតអញ្ចឹងបានយកបានច្បាស់ចាយ៉ាងណាដែរលោកសុភ័ក្របន្តពីបានទស្សនាសេចក្តីការក៏ជាបានស្ដាប់នៅការសាកសួរអំពីលោកពូវីទៅកាន់ប្រជាពលរដ្ឋនឹងការឆ្លើយនៅបញ្ហារបស់គាត់បាទខ្ញុំមើលឃើញថាសំខាន់ចេះដោយសារតែអ្នកភូមិដើម7ក៏បានលើកប្រាប់ភ្នាក់ងាររបស់យើងមិញហើយថាមិនមានកង្វល់បញ្ហាសន្តិសុខទេមានន័យថាសន្តិសុខល្អប្រសើរក្នុងនោះដូចជាចោរកម្មមកវិញដូចមិនមានទេនេះតាមប្រសាសន៍របស់លោកអ៊ំវីបានលើកឡើងមិញនោះបាទហើយរឿងមួយទៀតដែលសំខាន់គឺសំរាមបាទសម្រាប់មែនតើនេះគឺថាស្ទើរតែទៅគ្រប់កន្លែងដែរថាវាមានអញ្ចឹងប៉ុន្តែគាត់ថាសំខាន់ថាតើយើងចេះចងវិខ្យោព្រមមិញយើងឃើញនៅកលតាមមាត់លូកន្លែងបង្ហូរទឹកទឹកហូរហ្នឹងបាទ
បាទនឹងមួយទៅហើយអ្វីដែលគួរចាប់អារម្មណ៍មួយទៀតគាត់លើកឡើងគាត់ថារឿងសំខាន់គឺខាងសន្ត្រីមកយកមិនទៀងទាត់រួមទាំងមកឆាប់ពេកមានន័យថារហ័សគាត់នឹងប្រមូលតែមិនទាន់ផងឡានទៅបាត់ហើយបាទនេះគាត់នឹងជាកង្វល់តូចតាចតែប៉ុណ្្នឹងទេបាទអញ្ចឹងគាត់អាចជម្រាបទៅភ្នាក់ងារសន្ត្រីព្រោះសន្ត្រីលោកអ្នកប្រមូលបាទសម្រាមទាំងអស់ហ្នឹងហើយសំខាន់គឺយើងដែលបរិវត្តគឺក៏បីវិចខ្ចប់ដូចមិញឃើញគាត់វិចចងព្រោះគាត់សំខាន់គាត់យកទៅដាក់កន្លែងមាត់លូបាទផ្សេងពីហ្នឹងទៅបាទព្រោះអញ្ចេះដូចគាត់លើកមិញថាពេលខ្លះគាត់ត្រង់តែក្លិនសម្រាមហ្នឹងកាលណាត្រង់ក្លិនហ្នឹងយូរទៅវាធ្វើប៉ះពាល់សុខភាពដែរមែនតែបាទគាត់នឹងសូមទទូចដល់ខាងក្រុមហ៊ុនសិនត្រីមកដឹងជូនបានទៀងទាត់ហើយមកក៏ត្រូវប្រាប់ឲ្យបានដឹងមុនដែរបាទព្រោះពេលខ្លះប្រព័ន្ធយើងលោកភ្លេចអីចឹងហ្នឹងมันបានលឺសំឡេងអីចឹងហ្នឹងជួនណាអាចកោសល់ចឹងហ្នឹងប៉ុន្តែរឿងនេះទោះបីយ៉ាងណាក៏ដោយវាជាបញ្ហាតូចតាចមែនតែមិនជាអ្វីដែលជាកង្វល់ទេបាទចាប៉ុន្តែជាការកាត់សង្កលហ្នឹងគឺសម្រាប់យើងខ្ញុំផ្ទាល់គឺនៅពេលដែលទទួលបានអ្វីដែលលោកពូវិបានសាកសួរពីវិជ្ជាប្រាប់លោកបានលើកឡើងថាកាលពីមុននៅទីហ្នឹងគឺឲ្យតែពេលភ្លៀងខ្លាំងខ្លាំងម្ដងម្ដងនៅខាងក្រៅហ្នឹងគឺលិចនៅលើផ្លូវលិចមួយថ្ងៃក្នុងផ្ទះលិចមួយខែប៉ុន្តែឥឡូវហ្នឹងគឺឃើញថាភ្លៀងខ្លាំងអំពេញមិញមានទឹកដក់តែប៉ុន្តែដក់តាមរបៀបជាទឹកភ្លៀងធ្លាក់នៅលើផ្លូវទៅជាមិនទាន់មានបង្កជាបញ្ហាប៉ុន្តែបើសិនជានេះខ្ញុំមើលឃើញថាបើសិនជាវិជ្ជាប្រាប់លោកនៅតែបន្តមានសកម្មភាពការយកសម្រាមទៅដាក់នៅលើមាត់លោកទោះបីជាគាត់ចង់ត្រឹមត្រូវយ៉ាងណាប៉ុន្តែក៏ជាមិនផុតទេវាមានកតិកាអត់ទេតិចតួចទៅធ្លាក់ចូលអញ្ចឹងបើសិនជាអញ្ចឹងបើសិនជាគាត់នៅតែបន្តសកម្មភាពបែបនេះមិនយូរមិនឆាប់ទេគឺអាចនឹងលេចទៀតហើយបាទសំខាន់គឺដូចយើងជជែកមុននឹងមតិចឹងហើយក៏ដូចជាបងប្អូនប្រជាពលរដ្ឋរបស់យើងនៅភូមិដើមអំពិលបាទគាត់លើកឡើងមិញហើយគាត់ថាសំខាន់គឺការប្រមូលទាំងទាត់ហើយរឿងមួយទៀតគឺត្រូវរៀបចំទុកដាក់ឲ្យឆ្ងាយពីមាត់លូទៅហើយចងឲ្យបានច្បាស់លាស់ទាំងទៅបាទឥឡូវយើងត្រឡប់ទៅអានខមមិនទៅទៅស៊ីភេងថាតើពលរដ្ឋរបស់យើងលោកមានមតិយោបល់យ៉ាងណាសូមក្រុមការងារតម្លាក់តារាងខមមិនបាទចា៎ឥឡូវនេះគឺយើងកំពុងតែរៀបចំហើយដោយសារតែមានទស្សនិកជនរបស់យើងគឺលោកខមមិនចូលរួមច្រើនទាំងតាមរយៈ Facebook ទាំងតាមរយៈប្រព័ន្ធទូទៅឡាយបាទប៉ាថារីបាទគាត់ទៅសេថាយ៉ាងម៉េចហើយបាទច្បាស់ច្បាស់ពើសុខសប្បាយទេបាទប្រហែលជាសុខទេប៉ុន្តែគាត់ភ្លៀងមុនយ៉ាងបន្តិចបាទហើយមិញរះស្មីបាទមិញរះស្មីបាទគាត់សួរមិញគាត់សួរថាកាលមុនបាទស្ទះផ្លូវបាទហើយរីឯមានវិជាច្បាស់អំពៅល្បីថាមានបងប្អូនបរទេសនោះនៅច្រើនមែនអត់ព្រោះអត់ដែរនៅនឹងតើសួរខាងអាញាធរបានលោកតាំងតិចទីក្រុមខាងរបស់យើងភ្ជាប់ទៅអាញាធរខណ្ឌបន្តទៀតបាទហើយប៉ាថារីបាទបាទប៉ាថារីក៏ទៅសេថាទឹកលិចមកដុំណានោះបាទឥឡូវដោះស្រាយបាននៅបាទចា៎បាទដោះស្រាយយើងឃើញថាទាំងអស់នេះគឺឈៀងដាវីតបាទចា៎ឈៀងដាវីតអ្នកសង់ផ្ទះតាមមាត់ទន្លេនៅទីនោះច្រើនចា៎អញ្ចឹងយើងឃើញថាទាំងអស់នេះគឺភាគច្រើនគឺជាទស្សនៈរបស់ប្រជាប្រិនលោកមានការយល់ឃើញខុសៗគ្នាទៅលើប្រធានបទដែលយើងបានដាក់ចោតជាដែលយើងបានដាក់ជាប្រធានបទសម្រាប់លោកអ្នកដែលអាចចូលរួមខមមិនបានយើងចង់ផ្ដល់ជាសំខាន់ទៅលើបញ្ហានឹងជីវភាពរស់នៅរបស់ប្រជាប្រិននៅឯខាងច្បារអំពៅនេះតែម្ដងដោយសារតែឥឡូវនេះយើងឃើញថានៅខាងច្បារអំពៅនោះគឺមានការរៀបចំមានការកាត់គូច្រើនពីខាងអាជ្ញាធរពាក់ព័ន្ធផ្សេងគឺទៅលើសុខភាព
ភាពការរស់នៅអីជាស្ដែងទីតាំងដែលក្រុមការរបស់យើងលោកពវីចង់ទៅដល់ផ្ទាល់នេះតែម្ដងបើតាមការសាកសួរដែលផ្ទាល់ផ្ទាល់ពីអ្នកដែលគាត់កំពុងតែរស់នៅនៅទីនោះមានអ្នកមីងម្នាក់លោករស់នៅ20ឆ្នាំរីឯម្នាក់ហ្នឹងគឺគាត់រស់នៅជាង10ឆ្នាំទៅហើយអញ្ចឹងគាត់បានលើកឡើងអំពីថាការរស់នៅរបស់គាត់តាំងពីដើមរៀងមកការគិតគូរទៅលើបញ្ហាភូមិឃុំមានសវត្ថិភាពគឺនៅតែល្អប្រសើរនៅតែល្អប្រសើរហើយរដ្ឋតែមានភាពល្អប្រសើរច្រើនគឺនៅពេលដែលមានការគិតគូរច្រើនទៅលើបញ្ហាការរំដោះទឹកអីជាដើមប៉ុន្តែនៅតែបញ្ហាទូទៅមួយគឺបញ្ហាសំរាមនឹងតែម្ដងចា៎ខ្ញុំមើលទៅសំរាមដូចជាមិនទាន់ជាស្អីទេបាទសេសាតែសំខាន់ដែលគាត់លូរទាំហ្នឹងតែរឿងបញ្ហាការដឹកជញ្ជូនបាទចា៎នៅដោះស្រាយទៅការដឹកជញ្ជូនបន្តិចទៅចា៎អញ្ចឹងតបតបញ្ហាការដឹកជញ្ជូននេះគឺវាគឺជាបញ្ហាមួយដែលយើងត្រូវមានការយកចិត្តទុកដាក់ដូចថាអីនៅពេលដែលសម្រាមនៅឧទាហរណ៍ថាផ្ទះមួយមានសម្រាមមួយស្បោងមួយថ្ងៃអញ្ចឹងបើផ្ទះមាន2ស្បោងអញ្ចឹងបើឧទាហរណ៍គាត់ខានមកដឹកថាត្រឹមមួយអាទិត្យលោកសំផល់គិតមើលគឺអាចរហូតដល់ចង់20ស្បោងទៅហើយអញ្ចឹងពេលខ្លះបើការដឹកជញ្ជូនរបស់គាត់ហ្នឹងគឺបាត់ទៅមកលហាលហាគឺអាចនឹងមានផលប៉ះពាល់ច្រើននេះខ្ញុំជឿជាក់ថាអញ្ចឹងដូចប្រជាពលរដ្ឋខ្លះទៀតលោកគឺតែងតែមានការបារម្ភដូចថាមិនហ៊ានយកសម្រាប់មកដាក់ចោលមុខផ្ទះគេទេខ្លាចគេនឹងអត់មកជូនទៅច្រើនថ្ងៃទៅវាកោទៅធ្វើឲ្យប៉ះពាល់ទៅដល់អ្នកជិតខាងអញ្ចឹងຕົកនៅក្នុងផ្ទះខ្លួនឯងប៉ុន្តែនៅពេលដែលຕົកនៅផ្ទះខ្លួនឯងឡានសម្រាប់មកដូចភ្នែកបន្ទោអញ្ចឹងគាត់យកទៅຕົកអត់តន់អញ្ចឹងត្រូវឡើងកោថ្ងៃបន្តទៀតដែរអញ្ចឹងក្លិនអាចនឹងបញ្ហាហ្នឹងគឺជាបញ្ហាសុខភាពអញ្ចឹងយើងទាមទារឲ្យគាត់ហ្នឹងគឺសូមឲ្យមានការគិតគូរច្រើនទៅលើអាហ្នឹងផងចា៎បាទហើយពិសេសគឺការចាំផ្លូវពេលហ្នឹងក៏ជាច្បាប់អំពៅចាំផ្លូវបើតាមដែលខ្ញុំដឹងជាដូចជាត្រង់ពីចំណុចមកជួរផ្លូវបត់ទៅខាងម្ដុំកោះកបីអីហ្នឹងគឺចាំផ្លូវហ្នឹងគឺគួរសមដែរអញ្ចឹងអូល្បីគួរសមបើថាម៉ោង5វិញគឺអ្នកអត់មានអ្នកបើកអត់មានអ្នកហ៊ានបើកទៅទេបាទក្នុងរូបភាពនេះគឺល្អចានេះគឺនៅលើផ្លូវជាតិលេខ1ចាហ្នឹងគឺយើងឃើញថាអានេះគឺជារឿងមួយគឺល្អមែនតើនៅពេលដែលមានការរៀបចំនៅការឡាសុខភាពបែបនេះប៉ុន្តែបើសិនជាប្រជាប្រិនលោកនៅតែបន្តថាអ្នកខ្លះគាត់នៅតែរឹងតឹងជាមួយនឹងខាងអាជ្ញាធរពាក់ព័ន្ធទៅលើការដាក់នៅសម្ភារៈលក់ដូរការចតនៅយានយន្តបែបអដាថាបន្តែនឹងសុខភាពផ្លូវនេះក៏ស្អាតមិនបានយូរដែរបើថាទោះបីជាយ៉ាងណាក៏ដោយកន្លងមកដែរក្រុមការងាររបស់យើងបានធ្វើហ្នឹងគឺយើងឃើញថាមានខាងសដាប់ធ្នាប់លោកបានដាក់ជាកម្លាំងឲ្យប្រចាំការរហូតតែម្ដងទៅលើការត្រៀមហ្នឹងគឺថាត្រៀមចាំណែនាំពួកគាត់ថាអូកន្លែងនេះចតមិនបានទេកន្លែងនេះដាក់មិនបានទេមានការរៀបចំប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺត្រូវតែទៀមទីឲ្យមានការផ្ដើមចេញពីខាងប្រជាប្រដ្ឋខ្លួនឯងបើមិនអញ្ចឹងទេនឹងទោះជាខាងអាជ្ញាធរដាក់24ម៉ោងក៏នៅតែរៀបចំមិនអស់ដែរចា៎នឹងគឺសុទ្ធតែជាបញ្ហាប្រឈមហើយក៏បំណងដែរអាជ្ញាធររៀបចំនេះខ្ញុំជឿជាក់ថាគឺសុទ្ធតែផ្ដើមចេញអីពីការចង់រៀបចំនៅសុខភាពទីក្រុងរបស់យើងឲ្យស្អាតឲ្យសមបំប្រមគឺឲ្យមើលទៅបរិយាកាសល្អដូចខាងច្បាប់អំពើនេះជាស្ដីរូបភាពដែលយើងបង្ហាញនេះលោកសំភ័ព្ទកាលពីមករយៈមុននោះនៅពេលដែលមិនទាន់មានរៀបចំនៅចិញ្ចើមផ្លូវសាធារណៈមិនទាន់មានរៀបចំនៅការឡាចាក់បេតុងចាក់អីមិនទាន់ធ្វើផ្លូវស្អាតមិនទាន់ដាក់សួនមកទៅវាស្មុគស្មាញវារៀងអញ្ញែអញ្ញៃប៉ុន្តែរហូតមកដល់ពេលនេះគឺឃើញថានៅពេលដែលរៀបចំអញ្ចឹងទៅសុខភាពគឺលើកមួយកម្រិតទៀតឥឡូវយើងមានសួននៅកណ្ដាលទូផ្លូវមួយទៀតចាសួននឹងស្អាតហើយលោកសំផាន់តាប៉ិតនេះខ្ញុំធ្លាប់បានសាកធ្វើដំណើរទៅច្បារអំពៅហ្នឹងណានៅពេលយប់បើពេលថ្ងៃយើងគ្រាន់តែចាប់អារម្មណ៍ថាចិញ្ចើមផ្លូវហ្នឹងហាក់ដូចជាមានភាពធំទូលាយជាងមុនស្អាតជាងមុនមើលទៅសុខភាពគឺស្អាតជាងមុនប៉ុន្តែបើសិនជានៅពេលល្ងាចដែលនេះខ្ញុំឬក៏ពេលយប់ដែលនេះខ្ញុំធ្លាប់បានធ្វើដំណើរឆ្លងកាត់ហ្នឹងគឺ
មានការតាំងនៅភ្លើងកូនពណ៌បំភ្លឺផ្លូវសាធារណៈសងខាងនៅលើផ្លូវហ្នឹងគឺអត់មានសម្រាប់អីនិយាយពីស្អាតអូស្អាតលោកសុវណ្ណខ្ញុំគឺស្រឡាញ់ពេញចិត្តស្ដោកតែម្ដងឥឡូវនេះយើងទៅជួបជាមួយនឹងទូទូឡាយរបស់ប្រជាប្រដ្ឋវិញម្ដងដែលប្រជាប្រដ្ឋនឹងចូលរួមជាមួយនឹងកម្មវិធីរបស់យើងទៅលើស្ថានភាពនៃជីវភាពរស់នៅរបស់ប្រជាប្រដ្ឋចាជំរាបសួរអ្នកមីងចាជំរាបសួរអ្នកមីងលឺយើងខ្ញុំនិយាយទេចាអ្នកមីងទទួលសម្លេងពីខាងខ្ញុំបានច្បាស់ទេអ្នកមីងចាអាចនឹងមានភាពរអាក់រអួលបន្តិចបន្តួចទៅលើប្រព័ន្ធអ៊ីនធឺណិតអាចយើងដឹងថានៅខណៈនេះតែម្ដងនៅខាងក្រៅចាជំរាបសួរជំរាបសួរអ្នកមីងចាអូនេះខ្ញុំដូចទទួលសម្លេងអត់បានទេចាប្រហែលជាអាចនឹងមានភាពរអាក់រអួលបន្តិចដោយសារតែខណៈនេះគឺប្រព័ន្ធអ៊ីនធឺណិតហ្នឹងគឺកំពុងតែមានបញ្ហាទីមួយហ្នឹងគឺដោយសារនៅខាងក្រៅហ្នឹងគឺភ្លៀងរៀងធ្លាក់ច្រើនបន្តិចអញ្ចឹងគឺវាធ្វើឲ្យមានភាពរអាក់រអួលច្រើនប៉ុន្តែទោះបីជាយ៉ាងណាមិនអីទេតាក់តងទៅលើបញ្ហានេះគឺខាងក្រុមការរបស់យើងគឺនឹងព្យាយាមតាក់តងលំអិតទៅខាងអ្នកមីដើម្បីធ្វើយ៉ាងណាគឺភ្ជាប់ជាមួយនឹងប្រព័ន្ធទូទូឡាយដើម្បីចង់ដឹងថាតើខណៈនេះគាត់មានការយល់ឃើញបែបណាដែរទៅលើការរៀបចំសម្ព័ន្ធភាពនៅទីនោះចាអញ្ចឹងលោកនាយនេះជាទីគោរពខណៈនេះយើងខ្ញុំទាំងពីរអ្នកសំពេសម្រាប់បន្តិចសិនចាមកហូបឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារសុភមង្គលភាពអត់ធ្មត់តស៊ូព្យាយាមបង្រៀនឲ្យនាងខ្លាចជាចុងភៅដែលមានផ្ទៃដៃគ្មានគូប្រៀបគេឈ្មោះដល់ល្បីរន្ទឺធ្វើឲ្យនាងខ្លាចខ្លួនជាចុងភៅប្រចាំរាជវាំងជាតិរោគចំណុចបាត់បែនថ្មីនៃសមាជិកភាពពិតរបស់នាងខ្សែជីវិតដំណក់ឈាមរាជវង្សដែលរស័តអណ្ដែតជារាសសាមញ្ញនឹងត្រូវបានបកស្រាយតាមរយៈរឿងព្រះនាងចុងភៅរាជវាំងនៅលើកញ្ចក់ទូរទស្សន៍ Nice TV ក្នុងពេលឆាប់ឆាប់នេះព្រោះតែក្តីខកចិត្តគិតថាគ្មានទីនារីស្មោះស្ម័គ្រលែងជឿជាក់លើស្នេហាដោយសារតែដបៅបែបដូចនិស័យបណ្ដាលឲ្យជួបតែគាត់ជួនស្នេហាព្យាយាមខំសង្កត់ចិត្តដើរលើផ្លូវស្នេហាដែលគ្របដណ្ដប់ដោយឧបសគ្គតាំងអាពាហ៍ពិពាហ៍ដែលពោពេញទៅដោយការស្អប់អាចប្រែក្លាយជាការសម្លាញ់បានដែរឬយ៉ាងណាសូមគំភ្លេចរងចាំទស្សនារឿងភាគសម័យឥណ្ឌាដ៏ថ្មីបំផុតប្រចាំឆ្នាំ2017គឺរឿងចំណងចិត្តអន្ធស្នេហ៍នៅលើកញ្ចក់ទ្រូទូណៃស៊ីឌីនាពេលឆាប់ៗខាងមុខនេះច
ចាសស្វាគមន៍ជាបន្តមកកាន់វគ្គជីវភាពពលរដ្ឋយើងនឹងជជែកគ្នាដដែលទៅលើស្ថានភាពនឹងជីវភាពប្រជាពលរដ្ឋដែលរស់នៅខាងច្បារអំពៅនោះចាសអឺលោកប្រាក់សំភ័សតាមរយៈរូបភាពដែលក្រុមការងាររបស់យើងបានបង្ហាញនឹងពិសេសគឺតកតទៅនឹងការរៀបចំសម្ដាប់ធ្នាប់សាធារណៈនៅខាងច្បារអំពៅជាការកត់សម្គាល់រហូតដល់ពេលនេះលោកសំភ័សយកឃើញយ៉ាងណាដែរបន្ទាប់ពីបានទទួលនឹងការរៀបចំបែបនេះអឺខ្ញុំនិយាយក្នុងកម្រិតត្រឹមតែតាមដងផ្លូវជាតិលេខ1នេះដោយសារផ្លូវជាតិលេខ1យើងឃើញថាលើនេះឆ្លាស់ល្អហើយណាមួយដោយសារផ្លូវពង្រីកធំហើយមានទៅមានមកមិនដូចមុននេះសម្រាប់ផ្លូវហើយមួយទៀតតាមចាំផ្លូវគឺមានរៀបរយល្អច្រើនហើយពិសេសគឺអញ្ញាធមមូលដ្ឋានលោកបានចុះទៅដូចឃើញរូបហ្មងមានវាស់មានវែងដើម្បីរំកិលមិនកុំឲ្យមកលើចំណៃទ្រូងផ្លូវចឹងទៅបាទឥឡូវនេះក្រុមការងាររបស់យើងភ្ជាប់ទៅអញ្ញាធមបានហើយបាទគឺបាទអភិបាលរងខណ្ឌបាទចាអឺជំរាបសួរជំរាបសួរបាទបាទជំរាបសួរលោកអឺបាទដោយសារលោកជាអភិបាលរងខណ្ឌច្បារអំពើចឹងស្រាប់បាទចឹងលោកមើលឃើញថាឥឡូវនេះតាមក្រុមការងាររបស់យើងខ្ញុំបានរាយការណ៍មកឃើញថាមានភាពល្អប្រសើរច្រើនទាំងបញ្ហាសន្តិសុខតាមបញ្ហាផ្សេងៗទៀតបាទអឺជានោះផងដែរតើអ្វីដែលនៅជាបញ្ហាកង្វល់សម្រាប់អាជ្ញាធរខណ្ឌបន្តទៀតបាទបាទជាបឋមខ្ញុំបាទសូមគោរពជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាទស្សនិកជនដែលបានទស្សនានៅទូរទស្សន៍ Night TV ថ្ងៃនេះហើយនេះគឺជាមោទនភាពដែលទូរទស្សន៍ Night TV បានជំរាបជាមួយខ្ញុំបានតែជាអភិបាលរងខណ្ឌច្បាប់ជំនួសមកឲ្យលោកអភិបាលខណ្ឌច្បាប់ទូជេមលីរាខ្ញុំសូមជម្រាបជូនបងប្អូនទស្សនិកជនទូជេមជាពលរដ្ឋនៅខណ្ឌច្បាប់អំពៅហើយថ្ងៃនេះគឺភាសាមេឃខ្ញុំផងហើយឃើញក្រុមការងាររបស់ទូរទស្សន៍ Night TV បានជួបជាមួយបងប្អូនជាពលរដ្ឋពាក់ព័ន្ធនឹងការលើកឡើងអំពីបញ្ហាសន្តិសុខស្នាប់ធ្នោក៏ដូចជាបញ្ហាសម្រាមដែលមកគឺក្រុមការដឹកនាំរបស់លោកចេងធីរាអភិបាលខណ្ឌនិងអភិបាលខណ្ឌរបស់យើងគឺថាយើងបានរៀបចំគឺកិច្ចការមួយចំនួនចំពោះមុខពិសេសគឺកិច្ចការរៀបចំសម្រាប់ការធានានិងបញ្ហាការកកស្ទះសម្រាប់នៅក្នុងមូលដ្ឋានខណ្ឌរបស់យើងបាទច្បារអំពៅគឺយើងមានផ្លូវសំខាន់ចំនួន3ដែលតែកំពុងតែមានការអភិវឌ្ឍខ្លាំងហ្នឹងគឺផ្លូវជាតិលេខ1ក្រោយពីការអភិវឌ្ឍផ្លូវរបស់ទូម៉ែតដែលជិតមកបាទកសាងឡើងនេះគឺយើងកំពុងតែរៀបចំសម្រាប់ស្គប់លើផ្លូវនេះហើយមានផ្លូវទៀតគឺផ្លូវ369ដែលចេញពីជំរំជ្រាំងបាក់តាមរដ្ឋបាលទៅសង្កាត់ថ្មីបាទពីមុនគឺតកពុងបញ្ហាសម្រាមគឺមានសេវាប្រមូលសម្រាមតែ4សង្កាត់ទេគឺច្បារអំពៅទី1ច្បារអំពៅទី2និងសង្កាត់នៃរដ្ឋព្រៃប្រាបាទដោយឡែកសង្កាត់4ទៀតដែលកាត់ខេត្តកណ្ដាលជើងទៅតែសេវា5គឺឆ្នាំនេះ
ាហើយយើងបានចូលអង្គការវាជួយព្រីជាមួយរដ្ឋបាលខណ្ឌបាទចំពោះបាទនេះគឺខាងបានរៀបចំលោកអភិបាលខណ្ឌនេះខ្ញុំសូមចង់កាត់ប្រសាបន្តិចនេះនេះខ្ញុំចង់ដឹងថាអញ្ចេះតើតន្តទៅនឹងស្ថានភាពនៃការរស់នៅពិសេសគឺបញ្ហាប្រជាប្រដ្ឋដែលនៅម្ដុំខាងច្បារអំពៅដែរអំបីមិញហ្នឹងគឺក្រុមការងាររបស់យើងបានធ្វើកិច្ចសម្ភារខ្លីជាមួយគាត់នៅខាងទីនោះតើតន្តទៅនឹងក្រុមហ៊ុនដែលប្រមូលសម្រាមនេះគឺហាក់ដូចជាពេលខ្លះដូចជាមកអត់ទៀងពេលខ្លះទៅដូចជាការប្រមូលសម្រាមគឺអត់បានត្រឹមត្រូវអញ្ចឹងនៅពេលដែលទទួលបានគេហៅថាបញ្ហាបែបនេះពីប្រជាប្រដ្ឋតើលោកនឹងក្រុមថាធ្វើការដោះស្រាយបែបណាឬក៏មានការជជែកបែបណាដែរជាមួយនឹងខាងក្រុមហ៊ុនប្រមូលសម្រាប់ដើម្បីធ្វើយ៉ាងណាប្រមូលសម្រាប់ឲ្យបានត្រឹមត្រូវបាទកន្លងមកនេះយើងបានជាមួយនឹងខាងក្រុមហ៊ុនបាទក្រុមសន្ត្រីដើម្បីឲ្យមានការប្រមូលសម្រាប់នោះឲ្យបានទៀងទាត់ឲ្យមានការប្រមូលឲ្យបានស្អាតបាទប៉ុន្តែដែរក៏អញ្ញាធម៌ក៏បានអបអរណែនាំពីពលរដ្ឋរបស់យើងដែលមានការយឺតយ៉ាវការបញ្ចេញសម្រាមចេញសម្រាមបាទយើងតពន់នឹងកិច្ចការនេះគឺបើសិនជាមានបញ្ហាកំហុសឆ្គងរបស់ក្រុមហ៊ុនគឺយើងនឹងជំរុញបាទជំរុញឲ្យក្រុមហ៊ុនធ្វើយ៉ាងណាពីទៅលើកិច្ចសន្យារបស់ក្រុមហ៊ុនបាទរបស់ក្រុមហ៊ុនប៉ុន្តែយើងត្រូវតែធ្វើការបាទអបអរណែនាំដល់ជាពលរដ្ឋផងដែរបាទដើម្បីឲ្យចាញ់សម្រាមឲ្យពេលអត់ទាន់ពេលបាទអត់ទាន់ពេលបាទមានផ្លូវខ្លះគឺយើងបានកំណត់ពេលវេលាពេលម៉ោងដែលយើងត្រូវបញ្ចេញសម្រាមបាទហើយក្នុងករណីដែលគាត់បញ្ចេញសម្រាមមិនទាន់គឺខាងរដ្ឋជនសន្តិនេះបានចេញដំណើរធ្វើឲ្យមានការកកស្ទះសម្រាមអមគឺពីប៉ុនប៉ុនជុំប៉ុនកន្លងមកនេះគឺយើងមើលឃើញថាមុនឡើយគឺហ៊ុនហាក់ដូចជាមិនបានសម្រាមឲ្យបានចាក់ទៅពេលមួយប៉ុន្តែដោយសារអថាបាទប៉ុន្តែឆ្នាំនេះគឺយើងឃើញថាមានការប្រមូលអស់បាទចា៎អញ្ចឹងមានន័យថាអើយចា៎អញ្ចឹងមានន័យថាសរុបជារួមរបស់ការប្រមូលសម្រាមហ្នឹងយើងអាចធ្វើបានល្អច្រើនចា៎ចា៎សង្កាត់បងនេះខ្ញុំចង់ដឹងមួយទៀតចា៎អភិបាលរងនេះខ្ញុំចង់ដឹងមួយទៀតតកតងទៅនឹងបញ្ហារបស់ប្រជាប្រដ្ឋដែលរស់នៅខាងភូមិរិស័យស្រស់សង្កាត់និរតខណ្ឌច្បារអំពៅវិញបញ្ហាទឹកលិចរបស់ពួកគាត់ហ្នឹងយើងឃើញថាកន្លងមកអាជ្ញាធរឆ្លបបានសន្យាម្ដងរួចទៅហើយថានឹងព្យាយាមជួយពួកគាត់ប៉ុន្តែជាលទ្ធផលមកដល់ថ្ងៃនេះនេះខ្ញុំនៅតែឃើញទឹកលិចនៅក្នុងទីតាំងដែលពួកគាត់រស់នៅដដែលអញ្ចឹងដើម្បីជាការពន្លឿននៅក្នុងការជួយទៅដល់ពួកគាត់តើខាងមន្ត្រីពាក់ព័ន្ធតើលោកនឹងមានវិធីនៃការថាធ្វើបែបណាទេដើម្បីជួយពួកគាត់ឲ្យរួចផុតពីការរស់នៅក្នុងទឹកលិចរាល់ថ្ងៃនេះបាទខ្ញុំសូមជម្រាបជូនដែរថាដែលអូនស្រីបានលើបញ្ហានេះគឺខ្ញុំសូមការឬជូនទស្សនិកជនក៏ដូចជាអស់លោកលោកស្រីនិងជាប្រជាពលរដ្ឋដែលរស់នៅតាមភូមិស្រីស្កោតាមបណ្ដាគូកោះនៅទីនេះក៏ឡងមកគឺយកប្រជាពលរដ្ឋយើងបានស្នើសុំទៅសាលាភ្នំពេញបាទដើម្បីធ្វើការផ្លូវបេតុងកាន់ពីមុខរហូតមុខ
ួតទូបាយុបាទនេះគឺជាក្រុមពលរបស់ប្រជាពលរដ្ឋយើងនឹងក្រុមដាក់លូពីខ្សែហើយគឺគ្រូមុខរបស់ខាងខាងបាទប៉ុន្តែក៏គឺអញ្ញាធរខណ្ឌបានជួបជុំជាក្រុមប្រជាពលរដ្ឋដើម្បីឲ្យចូលរួមថាការធ្វើបើសិនជាមិនរួមពីប្រជាពលរដ្ឋទេគឺមិនសម្រាប់នឹងការអភិវឌ្ឍឋានរបស់បងប្អូនបានទេបាទខ្ញុំបញ្ជាក់ជូនថាការដាក់គូតាមមនុស្សផ្លូវយើងដាក់សងខាងប៉ុន្តែទៀមទាឲ្យការចូលរួមពីប្រជាពលរដ្ឋដែលមានឋានគឺនៅតាមខាងផ្លូវបាទហើយយើងគឺពាក់ព័ន្ធនឹងចំណុចវាមានប៉ះពាល់បាទខាងរបស់ប្រជាពលរដ្ឋដូចជារបបស្ទះបាទចាអឺលោកអញ្ចឹងសូមឲ្យអភិបាលរងចាឥឡូវខ្ញុំសូមអរគុណសម្រាប់ការចូលរួមនៅការបង្ហាញជូននៅដំណោះស្រាយនឹងបញ្ហារបស់ប្រជាពលរដ្ឋដែលកើតមាននៅពេលនេះលោកនាងជាទីគោរពខណៈនេះកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ទៅហើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយយើងសង្ឃឹមថាបញ្ហារបស់ប្រជាពលរដ្ឋទាំងអស់នឹងអាចទៅដល់ដៃសមត្ថកិច្ចហើយលោកក៏នឹងធ្វើការជួយពន្យារក្នុងការជួយដល់ប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់នឹងគឺអាចរស់នៅក្នុងជីវភាពមួយគឺសមប្រកបនិងល្អប្រសើរថែមទៀតខណៈនេះយើងខ្ញុំតាពីអ្នករួមក្នុងការងារសូមអរគុណនិងសូមគោរពលាចា។